ន្តវេនគឺជាដំណើរការនៃការអប់រំការផ្ទេរចំណេះដឹងការចែករំលែកបទពិសោធន៍ចំណេះដឹងព្រមទាំងជំនាញគ្រប់ប្រភេទព្រមទាំងការរៀនសូត្រពីគ្នាទៅវិញទៅមករវាងមនុស្សចំនួនចាស់ហើយនិងមនុស្សចំនួនថ្មីដើម្បីបន្តនិរន្តរភាពនៃការអភិវឌ្ឍសង្គមជាតិមួយនៅពេលអនាគតដូច្នេះដើម្បីឲ្យការអភិវឌ្ឍសង្គមមាននិរន្តរភាពមនុស្សទាំងអស់ត្រូវតែមានការទទួលខុសត្រូវខ្ពស់ក្នុងការរៀននិងការចែករំលែកបទពិសោធន៍ចំណេះដឹងព្រមទាំងជំនាញជាមួយនឹងក្តីសង្ឃឹមថានៅពេលអនាគតប្រទេសជាតិយើងនឹងបានរីកចម្រើនជាងពេលបច្ចុប្បន្នដែលយើងកំពុងតែរស់នៅមនុស្សម្នាក់ម្នាក់គឺមានអវ័យម្យ៉ាងដែលខ្លួនពូកែដូច្នេះយើងម្នាក់ម្នាក់គឺមានការទទួលខុសត្រូវខ្ពស់ក្នុងការស្វែងរកវាឲ្យឃើញថាតើយើងម្នាក់ម្នាក់ពូកែខាងអវ័យខ្លះហើយជីវិតនៅពេលអនាគតរបស់យើងម្នាក់ម្នាក់ល្អយ៉ាងណាគឺអាស្រ័យទៅលើការខិតខំប្រឹងប្រែងរបស់យើងនៅថ្ងៃនេះមាននរណាម្នាក់ដែលបោះបង់ការសិក្សាចោលដែលឈប់រៀនហើយអាចទទួលបាននៅអនាគតតភ្លឺថ្លាក្នុងជីវិតឡើយប្រសិនបើយើងមិនខំប្រឹងប្រែងរៀនតើយើងអាចនឹងកំណត់ជោគវាសនារបស់ខ្លួនឯងយ៉ាងដូចម្តេចហើយតើអនាគតនៃវាសនារបស់ប្រទេសយើងនឹងទៅជាយ៉ាងណាវាមិនមែនជាការងាយស្រួលឡើយក្នុងការដែលយើងរៀនឲ្យបានពូកែនៅក្នុងសាលារៀនបងប្អូនមិនត្រូវមានលេសអ្វីទាំងអស់ចំពោះការមិនខិតខំប្រឹងប្រែងព្យាយាមរៀនសូត្រពីព្រោះគ្មានជោគជ័យណាសម្រាប់មនុស្សដែលខ្ជិលឬមួយក៏សម្រាប់មនុស្សដែលគ្មានការព្យាយាមរៀនសូត្រហើយខ្ញុំសង្ឃឹមថានៅ10ឆ្នាំក្រោយ20ឆ្នាំក្រោយ30ឆ្នាំក្រោយឬពេលក្រោយណាខ្ញុំសង្ឃឹមថាអាចនឹងមានលទ្ធភាពដើម្បីមកស្ដាប់បងប្អូនយុវជននៅឈរទីនេះហើយនិយាយឲ្យខ្ញុំស្ដាប់វិញម្ដងការទទួលបានជោគជ័យក្នុងជីវិតមិនមែនជាការងាយស្រួលឡើយពេលខ្លះយើងមិនចូលចិត្តមេរៀនដែលយើងរៀនហើយពេលខ្លះយើងសឹងតែមិនចូលចិត្តគ្រូដែលបង្រៀនយើងផងហើយពេលខ្លះយើងក៏មិនពេញចិត្តជាមួយនឹងកិច្ចការផ្ទះដែលគ្រូដាក់ឲ្យពីព្រោះថាកិច្ចការផ្ទះវាមិនមែនជាកិច្ចការដែលអាចយកទៅប្រើប្រាស់ជាប្រយោជន៍នៅឯផ្ទះបាននៅពេលភ្លាមដែលយើងកំពុងតែធ្វើមិនចាំបាច់គិតថាចង់ធ្វើអ្វីឲ្យល្អបំផុតសម្រាប់ការងារអ្វីដែលយើងធ្វើជាលើកទី1ក៏បានដូច្នេះមិនថាយុវជនយើងមានបញ្ហាអ្វីខ្លះដែលជាឧបសគ្គរារាំងមិនឲ្យយើងបន្តការសិក្សាបានឬរារាំងមិនឲ្យយើងរៀនឲ្យបានពូកែសូមកុំឲ្យបញ្ហាទាំងនោះកំណត់ថាតើយើងជាមនុស្សខ្សោយឬជាសិស្សខ្សោយប៉ុណ្ណាសូមឲ្យបញ្ហាទាំងនោះបង្រៀនឲ្យយើងចេះថាតើថ្ងៃក្រោយយើងត្រូវផ្លាស់ប្ដូរវិធីសាស្ត្ររៀនធ្វើម៉េចឲ្យកាន់តែពូកែជាងនេះបន្តទៀតបន្តទៀតនៅក្នុងសាលាមិនមែនមានន័យថាយើងខ្សោយប៉ុន្តែវាជាសញ្ញាប្រាប់ថាយើងត្រូវតែបង្កើនពេលវេលាម្ដងធ្វើជា2ដងហើយប្រឹងប្រែងព្យាយាមរៀនសូត្រឲ្យកាន់តែច្បាស់គ្មាននរណាម្នាក់កើតមកចេះគ្រប់ដប់ចេះរឿងរ៉ាវគ្រប់ទាំងអស់នោះទេប៉ុន្តែមនុស្សម្នាក់ម្នាក់នឹងក្លាយទៅជាមនុស្សដែលពូកែរឿងម្យ៉ាងតាមរយៈការខិតខំព្យាយាមការតស៊ូហើយនឹងការបង្ហាត់ជាប្រចាំប្រសិនបើយើងមិនយល់យើងត្រូវសួរ
នៅក្នុងថ្នាក់រៀនសួរលោកគ្រូអ្នកគ្រូសួរមិត្តភ័ក្តិពីព្រោះការសួរមិនបង្ហាញថាយើងខ្សោយនោះទេឬមួយក៏យើងល្ងង់នោះទេក៏ប៉ុន្តែផ្ទុយទៅវិញវាបង្ហាញថាយើងកំពុងតែរៀនសូត្រនៅចំណេះដឹងតែថ្មីនៅអ្វីដែលយើងមិនទាន់ចេះយើងទាំងអស់គ្នាត្រូវថែរក្សាគំនិតយើងឲ្យល្អដោយសារតែគំនិតល្អរបស់យើងយូរយូរទៅវានឹងបង្កើតទៅជាពាក្យសម្ដីដែលល្អពាក្យសម្ដីដែលល្អវានឹងបង្កើតទៅជាអាកប្បកិរិយាដែលល្អអាកប្បកិរិយាដែលល្អវានឹងបង្កើតទៅជាទម្លាប់ល្អទម្លាប់ដែលល្អវានឹងបង្កើតទៅជាគុណតម្លៃជាអរិយាប័ត្រនិងជាវប្បធម៌ល្អហើយវប្បធម៌ដែលល្អអរិយាប័ត្រល្អគុណតម្លៃល្អវានឹងក្លាយទៅជាជោគវាសនាអនាគតរបស់យើងនៅពេលអនាគតដូច្នេះបើគំនិតយើងល្អជោគវាសនាយើងក៏ល្អទៅតាមនឹងចង់ឲ្យវប្បធម៌គង់វង្សរីកចម្រើនយើងត្រូវតែអភិវឌ្ឍធនធានមនុស្សប្រកបតដោយបញ្ញាមិនមែនពឹងផ្អែកមួយមុខតែលើកម្លាំងកាយឡើយបើចង់ឲ្យផ្លែឈើដែលនៅលើចុងឈើនឹងឆ្ងាញ់ល្អយើងមិនមែនទៅស្រោចទឹកបាញ់ថ្នាំនៅឯផ្លែឈើចុងនោះទេគឺយើងស្រោចទឹកថែនៅឯគល់ឯខាងក្រោមឯនេះចម្ងាយរាប់ពាន់គីឡូម៉ែត្រក៏ត្រូវចាប់ផ្ដើមចេញពីជំហានទី1ទៅដែរយើងត្រូវការការអប់រំពីរប្រភេទនៅក្នុងការរស់នៅបច្ចុប្បន្នការអប់រំទី1គឺជាការអប់រំដែលធ្វើឲ្យយើងអាចមានលទ្ធភាពបង្កើនប្រាក់ចំណូលដើម្បីចិញ្ចឹមជីវភាពប្រចាំថ្ងៃរបស់យើងបានរីឯការអប់រំទី2គឺជាការអប់រំដែលបង្រៀនយើងឲ្យចេះរស់នៅមានសេចក្តីថ្លៃថ្នូរមានគុណធម៌មានចរិយាសម្បត្តិល្អបើសិនជាយើងជួបប្រទះបញ្ហាយើងត្រូវចេះរកដំណោះស្រាយដើម្បីដោះស្រាយបញ្ហាឈានទៅសម្រាប់ជោគជ័យបានដោយសារតែមនុស្សដែលបរាជ័យគឺជាមនុស្សតែពីរប្រភេទទី1គឺជាមនុស្សដែលគិតតែមិនដែលធ្វើហើយទី2គឺជាមនុស្សដែលធ្វើមិនចេះគិតមុននឹងបញ្ចប់ខ្ញុំមាន